បងប្អូនមើលប៉ុលពតតិចមើលប៉ុលពតគាត់ស្រែកហើយស្រែកទៀតណាបងប្អូនគួរពិចារណាអំពីប៉ុលពតអញ្ចឹងបានដើរមួយនៅស្រុកក្រៅគាត់ក្តៅណាអើតើលើពីណានិយាយមួយថាប៉ុលពតឬខ្មែរក្រហមស្លាប់ខ្មែរគាត់ជេរម្រាយមកគាត់ថាកូនមីចុយម្រាយបើមិនដឹងរឿងឯងនាំនិយាយលប់គេលប់ឯងកូនមីចុយម្រាយមានខ្មែរក្រហមឯណាស្លាប់យួនមានស្លាប់យួនមានស្លាប់អញនិយាយឲ្យមិនស្ដាប់ទេអញក្បាលកាចាស់អញដឹងរឿងហ្នឹងស្ដាប់អញតិចមើលទៅនិយាយថាប៉ុលពតប៉ុលពតខ្មែរក្រហមថាប៉ុលពតឯណាមានតែស្លាប់ខ្មែរយីនិយាយស្ដាប់គ្នាម្បាត់ឲ្យតែនិយាយដល់រឿងប៉ុលពតខ្មែរក្រហមស្លាប់ខ្មែរអញចង់មកជេរម្រាយគាត់ក្តៅសាហាយគាត់ហាត់អីមកពីយើងភ្នែកវាមិនភ្នែកឧខុងមើលអត់យល់ចេះថាប៉ុលពតប៉ុលពតបងប្អូនអើយអង្គុយយំបងប្អូនអង្គុយយំយំណារឿងងាប់ខ្មែរហ្នឹងក៏យំបងប្អូនដល់ខ្ញុំមើលមកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសពថ្ងៃខ្ញុំថាអូដូចប៉ុលពតអើយដូចណាស់បងប្អូនដូចណាស់អលីប្រទេសមួយអត់ដឹងខ្លួនណាបងប្អូនប៉ុលពតចឹងណាបងប្អូនគាត់ថាគាត់ពិតហើយគាត់បានសម្លាប់កម្មាភិបាលដែលគាត់យល់ក្នុងក្បាលគាត់យល់ថាគឺជាកម្មាភិបាលក្បត់យួនវាប្រកបមកជាពិសេសគឺនៅទួលស្លែងគាត់ទទួលស្គាល់តាថាគាត់បានសម្លាប់ពួកកម្មាភិបាលហ្នឹងមែនពីព្រោះគាត់សង្ស័យថាពួកអានឹងបដិបដានៅយួនគាត់គិតអញ្ចឹងប៉ុន្តែគាត់មិនបានដឹងទេថាមានការកាប់សម្លាប់នៅតាមស្រុកស្រែគាត់អត់ដឹងទេហើយបងប្អូនគិតបន្តិចគាត់ថាពេលគាត់ចុះទៅកន្លែងណាណាបងប្អូនគេរៀបចំអាធាត់ធាត់ដាក់ពីមុខអាធាត់ធាត់ដាក់ពីមុខហើយខោអាវខោអាវអាកញ្ចាស់កញ្ចាស់ហ្នឹងគេដោអាថ្មីអស់ហើយដើម្បីមកទទួលប៉ាប៉ាតប៉ាប៉ាតទៅកន្លែងណាគឺរៀបចំតែចឹងហើយគាត់វាអត់ដឹងមានពីណាប្រាប់គាត់បើកម្មាភិបាលក្បែរគាត់រួមទាំងសុនសែនផងដែរនៅក្បែរគាត់មែនតើយួនប្រកបទីទេបងប្អូនចារ៉ាមើលវារៀបផែនការអត់ឲ្យគាត់ដឹងមកណាគាត់អត់ដឹងថាគេសម្លាប់បងដូចលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខ្ញុំនិយាយថាដូចប៉ុលពតហ្នឹងចុះមកប៉ុលពតហ្នឹងគេមកលៀងខ្នល់មុនណាគាត់មិនដែលដឹងខ្នល់ខ្លិចណាអត់ផងហ្នឹងមកតាមផ្លូវគេរៀបចំធ្វើម៉េចឲ្យគាត់មើលឃើញតែវាស្អាតណាវាអត់បានមើលអាលាយប្រទេសមួយទៅមួយអត់ដឹងឥឡូវយើងមើលប៉ុលពតនៅប៉ុលពតគាត់ថាគាត់បានសម្លាប់កម្មាភិបាលតែគាត់សំខាន់តែយួនមែនប៉ិននៅតាមស្រុកស្រែគាត់មិនដឹងទេគាត់មិនដឹងថាអត់បាយផងពីព្រោះអីកម្មាភិបាលធំធំនៅក្បែរគាត់សុទ្ធតែយួនមកកណោដែរសុំបីតសុនសែនក៏ចង់ដែរបងប្អូនចាណាមើលល្បិចយួនវាចេះអញ្ចឹងហើយវាប្រកបតាំងពីយូរមកហើយណាដែលវាយកខ្មែរយើងយកយួនទៅរៀនខ្មែរឲ្យចេះខ្មែរហើយបញ្ចូលមកហ្នឹងណាមិននៅក្បែរប៉ុលពតហ្នឹងបងប្អូនបងប្អូនគាត់មានដឹងថាមានការកាប់សម្លាប់រងគៀលឯណាបងប្អូនបងប្អូនគាត់គិតតែនឹងតិចដឹងហ៎ប៉ុលពតឯណាទៅវាយស្នាក់ទួបខ្មែរអឺទួបលន់ណល់បងប្អូនប៉ុលពតមានទួបប្រមាណទៅវាយស្នាក់ទួបលន់ណល់ហើយចុះសម្ដេចយើងដែរលាក់យាកកំ20ម៉ឺននាក់នៅក្នុងទឹកដីខ្មែរនេះព្រោះតែដេញមិនចាញ់ណាលាក់ហើយដេញវាមិនចាញ់នោះណាបានជាគាត់រត់ទៅណាទៅណៃបាត់នោះហើយដល់ពេលវាយខ្មែរក្រហមអូខ្មែរក្រហមវាយចូលស្រុកមិនអាសះនំជួយវាយអា20ម៉ឺនគេមានចេញណាស់ហាដល់ពេលឈ្នះឆ្នោតមកវាទៅណាបាត់ទៅបើយើងដេញវាវាមិនចេញផងរឿងអីវាមិនចេញខ្លួនវាតំណងហើយបានចេញពីពេញភ្លាមមកបងប្អូនយុទ្ធបាញ់ចោលភ្លាមបាញ់ចោលពួកយុទ្ធបាញ់ចោលភ្លាមមកពីព្រោះតាຕົកយូរយើងដឹងអាផែនការអញ្ចឹងវាត្រូវបំបាច់រចនាសម្ព័ន្ធឲ្យបើកគាត់មានដឹងណា
ជួនកាលអាមេរិកនៅក្បែរគាត់ហ្នឹងសឹកតែនឹកខូចឲ្យយោបល់គាត់ថាត្រូវធ្វើចេះត្រូវធ្វើចេះពីព្រោះប៉ុលពតគាត់ឆ្លៀតប្រើឥទ្ធិពលសម្ដេចដើម្បីស្នាក់ប្រជាប្រដ្ឋចូលប្រៃម៉ាក់គេមានដឹងប៉ុលពតឯណាមិនប្រើឥទ្ធិពលសម្ដេចអញ្ចឹងបើចូលក្នុងទីក្រុងភ្នំពេញអត់ឃើញសម្ដេចមនុស្សវាម្បាលអញ្ចឹងអ្នកឲ្យយោបល់ថាម៉េចឯងគៀវាចេញទីក្រុងភ្នំពេញសិនណាគៀវាចេញសិនណាឲ្យវាបែករចនាសម្ព័ន្ធរបស់វាហើយយើងប្រំធ្វើរបបកុម្មុយនីសបើឲ្យវានៅក្នុងរចនាសម្ព័ន្ធបែបហ្នឹងវាដឹងខ្លួនវារើបំរាស់ហើយអញ្ចឹងបើជូនវាទៅតាមស្រុកស្រែទៅតាមស្រុកស្រែទៅដើម្បីឲ្យវាបែករចនាសម្ព័ន្ធឲ្យវាធ្វើស្រែស៊ីចុះបើទៅតាមផ្លូវងាត់គេឲ្យអាទ្រឹស្ដីអាអ្នកក្បាលខាងឲ្យធម្មតាទេគឺបដិវត្តន៍ត្រូវការការលុតដល់មួយវាត្រូវការការចំណាយមនុស្សមួយដើម្បីកសាងសង្គមល្អអញ្ចឹងតើអាណាកាលមិនទាន់កង់បដិវត្តន៍ឲ្យងាប់ទៅសល់ប្រមាណគឺជាមនុស្សលុតដល់ធម្មតាទេត្រូវកសាងសង្គមល្អយើងត្រូវតែចំណាយមនុស្សអញ្ចឹងហើយបើយល់ចុះយល់ឡើងប៉ុនប្រមធ្វើតាមធ្វើត្រូវចេះទៅអានឹងបែរខាងគេអោយបល់ថា20ម៉ឺននាក់ក៏អត់ចេញទៀតអញ្ចឹងហើយបានកាត់ទោសខ្មែរក្រហមសពថ្ងៃនេះអន្តរជាតិគ្មានត្រូវការលុយពីខ្មែរមករៀលទេបងប្អូនគេបង្កើតតុលាការអន្តរជាតិនៅស្រុកគេនោះដើម្បីកាត់ក្តីរបបខ្មែរក្រហមរដ្ឋាភិបាលយើងមិនព្រមដាច់ខាតហេតុអីបានមិនព្រមពីព្រោះកាត់ក្តីនៅតុលាការអន្តរជាតិអាចហៅប្រទេសដែលពាក់ព័ន្ធមកបានព្រោះអន្តរជាតិគឺយើងដាច់ខាតមិនព្រមទាមទារឲ្យមកបង្កើតតុលាការក្នុងស្រុកខ្មែរដែលជាតុលាការរបស់ខ្មែរមានអំណាចយន្តាធិការបានហៅតែក្នុងប្រទេសរបស់ខ្មែរអត់អាចហៅយួនអត់អាចហៅចិនមកបានទេគេមានភ័ស្តុតាងសពបែបយ៉ាងទាំងអស់ថាយួនថាចិនខុបខិតគ្នានៅអង្គការថ្លែងបែបនេះបានធ្វើឡើងនៅក្នុងវេទិកាសាធារណៈដែលបានរៀបចំឡើងនៅផ្ទះអ្នកគាំទ្រគណបកស្ថិតនៅក្នុងភូមិភូមិព្រៃពកឃុំដងតុងស្រុកដងតុងខេត្តកំពតនៅព្រឹកថ្ងៃសៅរ៍ទី13ខែសីហានេះលោកប្រមុខខំវាសនាបានលើកឡើងបន្តទៀតថាបច្ចុប្បន្នយួនបានប្រែរូបរាងថ្មីទៅតាមស្ថានភាពទើបអាចលេបយកទឹកដីកម្ពុជាយើងបានវាមិនអាចវាយយកស្រស់ស្រស់ដូចជំនាន់មុនបានទេលោកក៏បានប្រតិកម្មខ្លាំងខ្លាំងចំពោះកោចបថ្មីដែលអគ្គលេខាធិការរងនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានថ្លែងការពិព្រឹកថ្ងៃទី12ខែសីហាឆ្នាំ2016ថាជនណាក៏ដោយឲ្យតែមានសញ្ជាតិខ្មែរអត្តសញ្ញាណប័ណ្ណខ្មែរទោះបីជាមិនចេះនិយាយភាសាខ្មែរគឺអាចបោះឆ្នោតបានដោយមិនប្រកាន់អ្វីឡើយនោះជាផែនការយួនដែលបានរៀបចំឡើងត្រៀមបោះឆ្នោតនាថ្ងៃខាងមុខសូម្បីតែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏លោកមើលមិនយល់ដែរចំពោះកិច្ចការសំខាន់ៗរបស់ជាតិគេរវល់តែពង្វក់គាត់ឲ្យដើរលក់ពងមាន់អាំងជាដើមនិយាយសង្ខេបខាត់ឬប៉ុតប៉ុតឥឡូវមកដល់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនយើងខ្ញុំថាតោអាទៀតយួនវាប្រែរូបទៅបងប្អូនបើមិនប្រែរូបមិនបើស្រុកគេប្រែហ្នឹងយកដីគេស្រស់ស្រស់មកមិនបានវាត្រូវប្រែរូប
លោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងគេបច្ចោចបច្ចាទៅលោកបងទាមន់ស្ងោអញណាគាត់មិនដឹងស្អីស្អីស្អីឲ្យគាត់មកភ្លុងចឹងទៅការងារទាំងអស់គេអ្នកធ្វើជាពិសេសប៉ូលីសក្រសួងមហាផ្ទៃនេះម៉ែអាយុនច្រើនគាត់មានតែដឹងណាបងប្អូនស្មាតទោសនិយាយទៅណាសឹងថាច្បាប់បោះឆ្នោតច្បាប់សញ្ជាតិហ្នឹងគាត់មិនបានមើលផងនឹងគេសេមិនផងនោះគេយកទៅអត្តមត្តក្នុងរដ្ឋសភារដ្ឋអីនោះនឹងដោយពលពលទៀតនៅលើនឹងដឹងអីទាំងហើយច្បាប់បោះឆ្នោតច្បាប់ស្អីច្បាប់ស្អីហ្នឹងគេបង្ហាញគាត់ទៅទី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 អាប់ផ្សេងផ្សេងតែជាល្បិចត្រុតរបស់គេនោះណាយួនមានដល់ក្នុងនឹងធ្វើណាបងប្អូនបញ្ជូនទៅរដ្ឋសភាអត្តមត្តអីអីសពថ្ងៃច្បាប់កោចបងប្អូនចេញមកមើលឲ្យតែមានអត្តសញ្ញាណប័ណ្ណគឺថាអាចបោះឆ្នោតបានហើយហើយថែមទៀតបើមានពីណាទៅរៀបរៀងបុគ្គលដែលមានអត្តសញ្ញាណប័ណ្ណទោះបីបុគ្គលនោះមិនចេះនិយាយខ្មែរក៏ដោយជាប់គុកទៀតណាបងប្អូនផាកពីណៃមានទោសទៀតណាបងប្អូនហើយលោកយុរ៉ាំតៃមិនតែគាត់ឡាលោកមិនផងអាគាត់ហ្នឹងមកគាត់ចាំតើដូចប្រពន្ធចឹងណាមិនដឹងអីទៅកន្លែងណាគេលៀងខ្នល់ទៅណាទៅណាទៅណាអាច្បាប់ញុំគាត់អត់ដឹងផងហេអាបតទៀតនោះវានៅក្នុងហ្នឹងវាប្រែកលាបងប្អូនតែខ្ញុំនិយាយថាល្បាច់ចឹងណាអន្ទាក់ណាប៉ិនបើយើងមើលមើលយូរឃើញបងប្អូនណាឲ្យតែស្រឹបងំវាមានរចនាសម្ព័ន្ធវាឲ្យធ្វើអត្តសញ្ញាណប័ណ្ណឲ្យជនជាតិយួននៅស្រុកខ្មែរអត់អស់បងប្អូនណាដល់ពេលកើច្បាប់គេធ្វើច្បាប់ឲ្យតែមានអត្តសញ្ញាណប័ណ្ណត្រង់អត្តសញ្ញាណប័ណ្ណធ្វើខុសច្បាប់ធ្វើអីគេអត់ខ្វល់គេថាឲ្យតែមានអត្តសញ្ញាណប័ណ្ណឲ្យចុះឈ្មោះបោះឆ្នោតឃើញទេបងប្អូនណាកាលពីមុនមានតែលិខិតបញ្ជាក់អត្តសញ្ញាណអាចបោះឆ្នោតបានដល់ពេលឥឡូវយើងតបថាមិនឲ្យប្រាប់លិខិតបញ្ជាក់អត្តសញ្ញាណទេទាល់តែប័ណ្ណទាល់តែអត្តសញ្ញាណប័ណ្ណហ្មងឃើញលោថាយួនវាបាក់ធ្វើស្អែកវាបាក់ធ្វើវាឲ្យរចនាសម្ព័ន្ធវាធ្វើដល់មូលដ្ឋានស្រឹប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 ប៉ូលីសភូមិលិខុំគេធ្វើអាខ្មែរខ្លះចង់បានស៊ីលុយគេទៅមិនដឹងល្បិចយួនវាឲ្យធ្វើជួនកាន់អត្តសញ្ញាណប័ណ្ណខ្មែរឡើងលីងពេញដៃទាំងអស់ដល់មកដល់កន្លែងធំឆ្នោតវិញបោះកើចបគេថាគេដឹងផងពូច្បាប់បោះឆ្នោតអញ្ចឹងឲ្យតែមានឯកសារបញ្ជាក់ថាគឺជាជនជាតិខ្មែរដោយអត្តសញ្ញាណប័ណ្ណហ្នឹងគឺគេឲ្យបោះឆ្នោតទៅបងប្អូនណាបងប្អូនត្រូវគិតបន្តិចឲ្យតែនិយាយខ្មែរមិនច្បាស់ប៉ៃឡាំប៉ៃឡាំណាកុំថាដល់តែមិនចេះនិយាយខ្មែរសូមបីតែនិយាយប៉ៃឡាំប៉ៃឡាំណាគឺយើងត្រូវចំកំណត់ច្បាស់ថាបុគ្គលនេះមិនមែនខ្មែរពីកំណើតទេគឺជាខ្មែរចូលសញ្ជាតិដូច្នេះមុនឈានទៅដល់បានធ្វើអត្តសញ្ញាណប័ណ្ណណាត្រូវមើលឯកសារចូលសញ្ជាតិសិនឯកសារចូលសញ្ជាតិនោះសញ្ញាដល់ព្រះមហាក្សត្រទៅហើយចុះបើអត់មានឯកសារចូលសញ្ជាតិផងមិនមានអត្តសញ្ញាណប័ណ្ណស្រុកគេណាបងប្អូនអាមេរិកដល់ថៃដល់ចិត្តយើងណាហើយទៅនៅចឹងនិយាយខ្មែរអស់ច្បាស់មកថៃបងប្អូនទៅចេះទៅ20 30ឆ្នាំតទៅបើថាធ្វើអត្តសញ្ញាណប័ណ្ណបានធ្វើអត់បានហ្មងចឹងនិយាយថៃឡើងល្អិលធ្វើមិនបានវាដាច់អាឯកសារចូលសញ្ជាតិនេះហើយអត់មានសបត្តិកណាតបើហើយជាថៃនៅពេលណាហើយកើតនៅណាពេលគេជាហើយថានៅណាបើប៉ុណ្ណឹងបើក្រៅពីប៉ុណ្ណឹងទេហើយចូលសញ្ជាតិណាគេរកឯកសារចូលសញ្ជាតិសិនបើធ្វើអត្តសញ្ញាណប័ណ្ណក្រោយដល់ឥឡូវឯកសារចូលសញ្ជាតិអត់មានវាមានតែអត្តសញ្ញាណប័ណ្ណចឹងខ្លាញ់ខ្លាយទៅអត្តសញ្ញាណប័ណ្ណហ្នឹងដល់ទៅដល់កើចបងវាថាអត់ខ្វល់ឲ្យតែមានអត្តសញ្ញាណប័ណ្ណ
គឺដាំតបស្នាមបានអ្នកណាទៅរៀនរៀងជាប់គុកទៀតឃើញយួនវាធ្វើហ៎ឃើញយួនវាធ្វើហ៎ឃើញធ្វើហ៎ហើយមិនដាច់យួនអត់ទៅយើងមិនដឹងណាចិត្តទៅទៅទៅចិត្តទៅលក់ប៉ងមកអាំងទៅទៅមកគាត់ទៅដូចគាត់ប៉ុណ្ណេះដូចហ្នឹងខ្ញុំមិនចង់និយាយពីចិត្តទេចង់និយាយពីស្ថានភាពរបស់គាត់យួនណាដែលពីមុនណាអត់មានអត្តសញ្ញាណប័ណ្ណសោះមានតែប័ណ្ណលិខិតបញ្ជាក់អត្តសញ្ញាណនេះសម្រាប់តបឆ្នោតឥឡូវនេះមានអត្តសញ្ញាណប័ណ្ណស្របច្បាប់ទៅទៀតបងប្អូនពិចារណាមើលបោះឆ្នោតម្ដងមិនឈ្នះ2ដងមិនឈ្នះ3ដងមិនឈ្នះទៅទៅឲ្យតែគេមកសក់ខ្មែរចេញតាមផ្លូវហ្នឹងហើយបងប្អូនមើលប្រជារដ្ឋខ្មែរមើលអត់រវល់ជាមួយនឹងប្រទេសរបស់ខ្លួនដែលខ្ញុំនិយាយថានៅលើភ្នំភ្លើងឲ្យកូននៅលើភ្នំភ្លើងឲ្យកូនឡើយរវល់អីតើកិច្ចការអីដែលកូនមិនទាន់កិច្ចការកាពះហ៎កូនអត់បានស៊ីកូនរវល់កិច្ចការមិនទាន់ធំជារឿងឆេះផ្ទះទេណាកូនកិច្ចការស្អីដែលមិនទាន់ណាក្នុងជីវិតណាកិច្ចការធ្វើគ្នាកើតកូនណាកូនកិច្ចការការកូនណាកិច្ចការញ៉ែគ្នាកិច្ចការរួមជ្រៀងកូនណាសំខាន់ណាកូនណាសំខាន់ជារឿងឆេះផ្ទះទៀតណាទុកវាម្ដុំសិនណាបាត់ដីឥឡូវហ្នឹងបាត់ឥឡូវហើយហើយបាត់ស្រុកច្បាប់ទៀតណាបើយួនកាន់អត្តសញ្ញាណប័ណ្ណខ្មែរហើយហើយមកចិត្តមកធ្វើតអត្តសញ្ញាណប័ណ្ណមិនបាច់មានលិខិតចូលសញ្ជាតិទេមិនបាច់មានឯកសារចូលសញ្ជាតិទេឯកសារចូលសញ្ជាតិហ្នឹងដោយសារវារៀបការរៀបការរៀបការជាមួយខ្មែរអីចឹងណាវាមានលិខិតឯកសារចូលសញ្ជាតិហើយសុំណោះសញ្ញាដល់ព្រះមហាក្សត្រតអញ្ចឹងមុននឹងធ្វើអត្តសញ្ញាណប័ណ្ណត្រូវមើលឯកសារចូលសញ្ជាតិសិនដល់ពេលពួកអាមន្ត្រីអស់ហ្នឹងយួនវាបជាលោកយួនរដ្ឋមន្ត្រីហ៊ុនសែនគាត់វារញឲ្យដើរទៅណាដើរទៅលក់កំទីអាំងកំងាត់អាំងអីចឹងទៅចិត្តទៅលៀងខ្នល់អីចឹងទៅអាឯកសារក្រមវាធ្វើទៅមកបងប្អូនយល់អាកន្លែងហ្នឹងអត់ដល់ពេលចឹងណាបងប្អូនយួនទាំងអស់មានអត្តសញ្ញាណបានស្របច្បាប់កាន់ទៅកាន់ជ្រៅទៅជ្រៅទៅបងប្អូនបញ្ចូលមកបុកលេខប៉ាន់លេខសុំឲ្យសញ្ញាថាតើគណៈបពាជាជនហ្នឹងយួនប៉ាន់ហ្នឹងអីប៉ាន់ហ្នឹងប៉ាន់ហ្នឹងបោះឆ្នោតឈ្នះនៅគេបោកគេប៉ាន់រងងាយណាហើយបើវាមិនឈ្នះទៅចៃដំទៀតតើត្រូវមានទំនប់អីទៀតវាយខ្ទេចខ្ទេចទៅមិនប្រទេសអីអញណាផ្លោមចូលកណ្ដាលទីក្រុងភ្នំពេញក៏មិនស្អីដែរមិនទេអញផងសំពន់ដំបីប្រជាតបតីយសិទ្ធសេរីសិទ្ធសេរីរៀបតែអស់គ្នាកែក្នុងកែគំនិតរបៀបប្រជាមានប្រាប់បញ្ហាប្រពន្ធវាអស់ផងដែរសូមបញ្ជាក់ថាបន្ទាប់ពីវេទិកានៅខេត្តកំពតនៅព្រឹកនេះគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនឹងរៀបចំវេទិកាមួយកន្លែងទៀតនៅព្រឹកថ្ងៃអាទិត្យទី14ខែសីហាស្អែកនេះដែលមានទីតាំងស្ថិតនៅផ្ទះលោកហៀងសម្បត្តិស្ថិតនៅក្នុងភូមិរំដេងឃុំអង្គតាសោមស្រុកត្រាំកក់ខេត្តតាកែវដែលមានវត្តមានលោកខំវាសនាប្រមុខគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យចូលរួមធ្វើជាវាគ្មិនក្នុងវេទិកានេះពីខ្ញុំសំប្រយុទ្ធធ្វើសេចក្តីរាយការណ៍ពីខេត្តកំពតគុំបន្ទោសលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបងប្អូនបើទោះបីគាត់ចង់ជួយគាត់ដឹងរឿងអស់ហ្នឹងបងប្អូនគាត់ធ្វើការដែរបើប្រជារដ្ឋខ្មែរអត់ដឹងខ្ចោយផងនេះអញ្ចឹងបានខ្ញុំឃើញគាត់នៅស្ងៀមណាខ្ញុំថាខ្ញុំអរគុណគាត់ទោះបីជាចេតនាឬអចេតនាខ្ញុំមិនដឹងទេប៉ុន្តែខ្ញុំថាចេតនាច្រើនជាងបងប្អូនគឺគាត់ចង់ឲ្យយើងនិយាយមកខ្ញុំថាចឹងខ្ញុំមើលតែគាត់ថាដូចចង់ឲ្យយើងនិយាយមកបើតាមតែខ្ញុំវាយគាត់ទេសំងាយបងប្អូនហើយនឹងគាត់អាយុចាស់ជាងខ្ញុំណាបងប្អូនវាសំតែថ្ងៃមុនគាត់តបតមកយើងណាវាតបតដោយថាមានកំហឹងឯក្នុងខ្លួនគឺសាបទៅមកបងប្អូនតបតមកគឺសាបមកក្នុងបេះដូងគាត់គឺគ្មានប្រកាន់អីយើងឯងសូមឯកឧត្តមខឹមវាសនាខ្ញុំចង់ប្រាប់គាត់ថាខ្ញុំមកផ្សារដល់រឿងច្រើនសូមឯកឧត្តមដើរផ្សារទៅដើម្បីជួយឲ្យយោបល់ខ្ញុំទៀតឲ្យបានច្រើនខ្ញុំអរគុណឯកឧត្តមខឹមវាសនាណាបងប្អូនមើលសម្ដីមកគាត់មើលតើគាត់និយាយថាម៉េចដូចខ្ញុំអញ្ចឹងបងប្អូនក្នុងគណៈបាបើខ្ញុំសង្ស័យអាណាមួយថាមិនស្រួលណា
អូខ្ញុំមកនិយាយក្នុងវេទិកាសាធារណៈណាថាអូអញសង្ស័យអនុមួយអត់កើតខ្ញុំសង្ស័យអញ្ចឹងខ្ញុំថាកើតហើយខ្ញុំថាប្រាប់កូនអើយមនុស្សយើងវាអញ្ចេះវាអញ្ចឹងដើម្បីឲ្យកូនឯងវាមើលកុំថាអូយឲ្យតែឃើញម្នាក់ដើរក្បែរខ្ញុំមានណាថតរូបក្បែរខ្ញុំស៊ីបាយជាមួយខ្ញុំនឹងថាអូប្រហែលជាអូជិតស្និទ្ធជាមួយឪណាឪថាមិនកើតកូនឪថាវាអត់កើតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសប្ដងថ្ងៃចឹងដែរបងប្អូន